អាសាលឲ្យចាយភ្លក់តិចមើលសាល អត់ទៅទេលបងអើយ សាលសុំភ្លក់មួយម៉ាត់មកសាលណា មើលមាត់ខ្ញុំហ៎អត់ ចង់ ឲ្យការមកលេងចាំម៉ៃថ្ងៃនេះមើលផ្លូវ ឪអើយសិតតែប្រូតេអ៊ីន ផ្លូវរលាក់មើលហើយកំណាយ អឺ ផ្លូវនឹងផ្លូវក្បត់ក្រុងយើងនឹងផ្លូវនឹងវាលាក់ចឹងឯងបាទងាយដល់ញ៉ាំចូលចិត្តផ្លូវណាដែលអត់អលាក់ឯងព្រោះផ្លូវអលាក់យើងមានកន្លែងតោងកន្លែងអីចឹងទៅកុំឲ្យវាធ្លាក់ចឹងណា កុំមើលកុំមើលខូចភ្នែក ជ្រុះតាណាបងហើយស្ពាយចង់មកជីវិតឡើយហ្នឹងពេលដែលជ្រុះតាណាវាបើជ្រុះក៏មានអ្នករើសដែរ អញឃ្លានណាស់នេះ គេសួរខ្ញុំរឿងកញ្ចក់កញ្ចក់ខ្ញុំមិនបានអត់អឺវែងអញ្ចឹងមួយរយៈហ្នឹងអូខ្ញុំរវល់លោញ៉ាំតាមបានទៅធ្វើកញ្ចក់អញ្ចឹងប្រហែលជាស្អែកហ្នឹងខ្ញុំទៅធ្វើកញ្ចក់ហើយ បកមកខ្វាំងមក ចាំខ្ញុំថតមុខកញ្ចក់ឲ្យមើលកញ្ចក់ខ្ញុំខ្លីៗហ្នឹងឃើញអានេះឃើញអា ខ្លីៗកញ្ចក់ខ្ញុំមក អើយអើយនិយាយពីសាច់ថាពី ខ្ញុំក្រូចក្រូចច្បាច់ អូយមិនណាយកទេមិនណាយកទេចាក់សោទៅ បាយវាអូនហើយហើយមិនក៏ចូលចិត្តធ្វើអញ្ចឹងបែអេអញទ្រាំបាប់គុកចៃបាយឡើយ តាំងគេ ម៉ែបើមានគេចូលទៅដល់ខ្ញុំម៉ែយកថ្លៃទឹកដោះមែន ចេះចិត្តមុំដឹងណៃម៉ាយដឹងចិត្ត ម៉ែ ណា ចង់បានប្តី អាយ៉ា អត់មានអ្នកយក អត់មានអ្នកយកដឹងធ្វើម៉េច ចុះខ្ញុំមក អាសិតអើយអាសិតមករកចាយមកចាយស្វឹងអើយញ៉ាំនឹងចាយផឹក13អាសិតឯងណា មកអីហ៎ មិនថាអាសិតអញប៊ីស្តង់ទូចលេអាសិតមុខងាប់ ទៅចែងចែងនោះឆ្លើយមកជាយ៉ាស់យាយឡើយយើ ហ្វេនហ្វេនណាភ័ក្រវាមកយកខារ៉ាបាវពីចាយហើយហីប៉ុន្តែចាយចូលចិត្តអាភ័ក្រឥឡូវប៊ីស្តង់វាទូចពេក 12cm ហ្នឹងឥឡូវណាគេ 19cm ឆាមកចាយអាភ័ក្រចាយលេងត្រូវកាយ អ៊ំអ៊ំគាត់ឡើងឡានអស់ហើយជើងគាត់ដោះទុកនៅក្នុងឡានដល់ពេលឡានចេញទៅបាត់ស្បែកជើងគាត់មិននៅដល់ ចាត់តែគ្មានវិចាងាងាចៅអើយ ជីវិតគេគេបើកភ្នែកមកគេដល់ធ្វើការហៅលុយហៅស៊ីអស់ហើយ អូយសាច់ខ្ចីម្លេះលោកអើយ ជីវិតខ្ញុំវិញក្រោយពីគេងមកក៏ខ្ចោលអីចឹងទៅក្រោយពីគេងមកនៅពេទ្យអីចឹងទៅចាក់ថ្នាំដាក់សេរ៉ូមអីចឹងហ្នឹង អឺ យប់មិញគេងអត់លក់មកយប់បងអូនណាថប់ទាំងហើមគេងថប់ទាំងហើមខ្លាចតែគេងគេងទៅស្លាប់ទៅបាត់អូពាក្យច្រើនខ្ញុំមកសាស្លាប់បង ឪអើយសិតតែប្រូតេអ៊ីន និយាយនិយាយមានអារម្មណ៍ថាតហត់តហត់ហត់ហត់ដែរនេះពិបាកក្នុងខ្លួនហ្មងថប់ហើមដោយសារខ្ញុំព្យាយាមផ្ដាច់ថ្នាំនឹងងួយគេងមួយរយៈនេះខ្ញុំព្យាយាមផ្ដាច់ថ្នាំនឹងងួយគេងទៅដំបូងវាធ្វើទុកឲ្យខ្ញុំគេងអត់លក់ហើយដល់ពេលគេងអត់លក់យូរៗទៅវាចាប់ផ្ដើមទៅធ្វើទុកកាពះឥឡូវមកចាប់ផ្ដើមធ្វើទុកអឺវាធ្វើទុកផ្លូវទៅហើមអឺពីមុនមកក៏ខ្ញុំចង់ដែរតែខ្ញុំអត់ចាប់អារម្មណ៍ទេតែតែចាប់អារម្មណ៍ឡើយឡើយហ្នឹងឯងនេះពេលដែលខ្ញុំផ្ដាច់ថ្នាំទៅខ្ញុំគិតថាប្រហែលជាអាចខ្ញុំធ្វើទុកដោយសារថ្នាំហ្នឹងផងនឹងអាចសម្ពាធផ្លូវចិត្តខ្លួនឯងផងដោយសារខ្ញុំលេបថ្នាំនឹងមួយគេនេះដោយសារទីមួយខ្ញុំមានសម្ពាធផ្លូវចិត្តស្រាប់ ខ្ញុំទៅពេទ្យទៅអី10ថ្ងៃខ្ញុំទៅម្ដងអញ្ចឹងណាដល់ពេលឥឡូវខ្ញុំព្យាយាមផ្ដាច់ថ្នាំអត់ចង់លេបថ្នាំមួយគេងរាល់ថ្ងៃទេខ្លាចប៉ះពាល់ដល់ថ្ងៃក្រោយអីអញ្ចឹងទៅដល់ពេលឥឡូវមានឯងវាចង់ពិបាកជាងអាយើងលេបទៀតវាធ្វើឲ្យយើងគេងអត់លក់យើងអត់គេងអត់លក់រាល់ថ្ងៃពេកទៅវាទៅធ្វើទុកកាពះឥឡូវវាចាប់ពីកាពះមកធ្វើទុកផ្លូវដង្ហើមខ្ញុំមានជំងឺស្រូតមួយទៀតអត់ធម្មតាអឺជំងឺស្រូតខ្ញុំកើតចេញពីអាជំងឺផ្លូវចិត្តនឹងឯងឥឡូវហ្នឹងវាចាប់ផ្ដើមងាកងាកថប់ដង្ហើមងាកងាកពិបាកក្នុងខ្លួនអញ្ចឹង ចង់យំហ្មងអាណិតគាត់ ចាឃើញកោសខ្យល់កោសខ្យល់អញ្ចឹងមិនមែនកោសឲ្យសងំកេងទៅវិញទេនេះកោសហើយតិចទៀតហ្នឹងអឺស្លៀកពាក់ទៅកធនគេឡើយនៅដល់សៀមរាបបន្ទូដល់ហើយចង់និយាយថានឹងពុះពៀទៅហ្នឹងឯងលុះត្រាតែដៃអត់ជាប់សរោមទេមិនទៅអត់រួចឈឺមកហ្មងទៅបានអូកាយនឹងមិនមកទេអាអត់ល្ងុយ2 3ថ្ងៃហើយអាពងឈឺកាពះហើយឥឡូវមកចាប់ផ្ដើមមកជំងឺថប់ដង្ហើមនឹងមកទៀតហើយហើយសម្បីតែខ្ញុំនិយាយនឹងក៏ខ្ញុំហត់ដែរតហក់តហក់វាតហក់ហើយវានិយាយទៅវាហត់ហត់វាអត់មានកម្លាំងក្នុងខ្លួនហ្មងដឹងមិនអីមិនអីបងអូនអើយតែយើងជាប់មាត់ជាប់ពាក្យថាទៅអីចឹងយើងទៅទៅថ្ងៃមួយយើងសវត្ថយកបុណ្យទីព្រោះជាតិនឹងយើងកើតមកខ្វះបុណ្យ កុំនិយាយថាមនុស្សស្រីអត់មានអារម្មណ៍មនុស្សស្រីក៏មានអារម្មណ៍ដូចមនុស្សប្រុសតែគ្រាន់ថាមនុស្សស្រីមិនអាចបង្ហាញដូចមនុស្សប្រុសបានដែរមនុស្សប្រុសគេចង់គេបង្ហាញប៉ុន្តែបើមនុស្សស្រីអត់ទេណា អូយឯងមិនប្រាប់តាំងពីយូរចៃ ខណៈពេលនេះខ្ញុំកំពុងតែស្វឹងតែវាមានអារម្មណ៍ដឹងទៅមានអារម្មណ៍មួយណាគេផុករបស់មនុស្សនៅផ្ទះម្នាក់ឯង ចាប់បរិយ ចឹងបានខ្ញុំចេះតែប្រកាសថាអូម៉ួយសាប៊ូទិញសាប៊ូបរោះម្នាក់មួយឈុតខ្ញុំហ្វ្រីឲ្យសាកហ្វ្រីឲ្យសាកអញ្ចឹងណាដែលស្អាតគេពេលខ្លះយើងមានអារម្មណ៍ទៅយើងមិនដឹងថាត្រូវមានអារម្មណ៍មួយអ្នកណាបើយើងនៅម្នាក់ឯង កំសត់អើយកំសត់ ចឹងមិនខ្លាចឯងមកទិញសាប៊ូឲ្យសាកមួយខ្ញុំព្រោះយកមានប្តីមានសង្ស័យមកឲ្យភ័យបារម្ភជាមួយទេចាទិញភ្លាមបានសាកភ្លាម សាកមើលតិចឯង ប្រើដៃណូណូអូនខ្លាចសឹកកាឡាដៃចាអត់ទេចាំប្រើមួយអ្នកទិញសាប៊ូទិញសាប៊ូតែមួយឈុតមកจะឲ្យសាកចាហ៊ានប្រើដៃឯងខ្លាចសឹកកាឡាដៃអូន ជឿទេ ពិបាកណាស់នឹងប្រើដៃនឹងមើលអត់ស្រួលដែរផ្ទាល់ទេយកអារម្មណ៍ដៃខ្លួនឯងចេញឲ្យគេអត់តន់ចេញអត់យកអារម្មណ៍នឹងអត់ អញមិនដឹងទេ ចឹងបានថាឲ្យទិញសាប៊ូយកប្រើកុំឲ្យខាងស្រីគេសល់ហើយទិញដាក់ទៅបើមិនខ្លាំងបើមិនបកែមីខ្មាឲ្យដោះបិជោងគប់ក្រាក្បាលហ្មងខ្ញុំនិយាយមែន ដល់ពេលចឹងពេកចា ធំក៏ធំវែងក៏វែងខ្លាំងក៏ខ្លាំងបកែក៏បកែ បងអានឹងខ្ញុំគួរឲ្យជឿអត់ ហើយទិញសាប៊ូបរោះមួយឈុតឲ្យបានសាកទៀតសាកអ្នកលក់ទៀតអរ៉ូណាអត់មានទេបងមានតាលើលោកគឺមានតែមួយឯងគឺខ្ញុំមកស្រុកខ្មែរគឺមានតែខ្ញុំមួយឯងចង់និយាយចឹងអត់មានណាគេមកអាចជំនួសតំណែងខ្ញុំបានទេ ខ្ញុំគាំទ្រ តែញភ្លាមឲ្យសាកភ្លាមដោះភ្លាមឲ្យសាកភ្លាមបងបងណាពីការដៃដោះមិនកើតខ្ញុំដោះឲ្យទៀត អើល្អអានរស់ហ្នឹងអានរស់ហ្នឹង ចង់យកដៃដោះក៏បានចង់យកអីផ្សេងដោះក៏បាន អើល្អដែរ អាហ្នឹងឲ្យតែថាបងចង់បានអ្នកលក់នេះតាមអារម្មណ៍បែបយ៉ាងហ្មងច្រាញ់អូយច្រាញ់ឲ្យតែបានចំមាឯងអូខ្ញុំសាកឲ្យបានខ្ញុំទិញដល់ពេលឲ្យវាសាកម៉ែអើយ2 3នាទីអញសល់ហាយ ចប់ចប់អញថាមែនមែន អត់ខ្លាំងបណ្ដោយអញ្ចឹងបានខ្ញុំប្រកាសថាតតាចង់និយាយថាតតាទិញសាប៊ូយកប្រើសិនមិនខ្ញុំឲ្យសាកបើសល់ហាយគឺខ្ញុំពិបាកណាស់បងមិនមែនពិបាកខាងបងគឺពិបាកខាងខ្ញុំស្រីវាអត់ដូចអារម្មណ៍មនុស្សប្រុសឯងចង់និយាយចឹង អញអស់និយាយមក ពងឆ្ងល់ហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់នាំគ្នារួមភេទទេអីបងបង អត់ដឹងទេអញមិនដឹងទេអញដឹងតែបេះតកួននេះ ពីក៏ស្ងាត់ស្ងាត់យ៉ាងហ្នឹងស្ងាត់អើយស្ងាត់ពេញស្ងាត់ចោលសិនអេសៅរ៍អាទិត្យអត់រួមភេទរួមអីទេអី យសួរសួរអញមិនដឹងហ่า និយាយគ្នាឲ្យចូលមកភ្លក់ចូលមកញ៉ាំឬចូលមកពិសាណាស្រាប់ខ្ញុំតតាពិសាបានបានណា ហេព្រោះខ្ញុំអត់អីទេ ភ្លក់ញ៉ាំអត់យកទេចាភ្លក់ញ៉ាំអត់យកទេណាថាចង់និយាយថាម៉េចភ្លក់អីភ្លក់មួយម៉ាត់រត់ប្រយភ្លក់ឲ្យដឹងជាតិ ណាអូប្រៃល្វីងជូរចត់សាបភ្លាវប្រុយអត់នៅយូរទេប៉ុន្តែបើថាញ៉ាំនេះបានយូរញ៉ាំញ៉ាំកំដរអញ្ចឹងនេះបានយូរ បាទ វាយូរជាងភ្លក់ប៉ុន្តែបើថាពិសាគេពិសាទទួលទានមានតុកមានអីត្រឹមត្រូវយ៉ាងនិយាយអញ្ចឹងញ៉ាំដោយថ្លៃថ្នូរញ៉ាំថាញ៉ាំបានយូរញ៉ាំមួយជីវិតអីចឹងទៅពិសាយ៉ាងនិយាយថាពិសាយពិសាបានយូរពិសាដោយថ្លៃថ្នូរខ្ញុំអ្នកកណៈចូលចិត្តពិសាខ្ញុំអត់ចូលចិត្តភ្លក់អត់ចូលចិត្តញ៉ាំទេណា អញដល់ចឹងវល់ហ្នឹង វិញនេះហើយចូលចិត្តពិសាតតអ្នកពិសាដូចគ្នាបានចូលមកចោះចាបើភ្លក់ញ៉ាំអីអញ្ជើញទៅវិញចាមកផ្លូវណាទៅផ្លូវហ្នឹងវិញប្រយ័ត្នទៅឲ្យជើងហក់ ជុំកាត់មែន ក៏ខាងប្រុសថាអូនឯងដល់នៅអូនឯងវឺតវឺតអាងបងដល់ម្ដងអូគាត់ប៉ុណ្ណឹងខាងស្រីអខេបខប់ អីស្អីហ្នឹងទង្វើអ្វីហ្នឹង ចាមនុស្សស្រីគ្មានក្តីសុខអីជាងប្តីយល់ចិត្តឬក៏ដៃគូចេះយល់ចិត្តឲ្យយើងទៅដល់មុនទេបង ស្អីអា ចាហើយទៅពេលឧទាហរណ៍ថាបើមួយថ្ងៃត្រឹមតែ2នាទីដល់3នាទីដល់ហើយទៅចោលគេមិនក៏អាចនិយាយភាសាបានអូននោះដល់នៅនិយាយភាសាហ្នឹងអត់ចាញ់ទេហ្នឹងទៅមុនគេបាត់ហើយក្តីសង្ឃឹមរបស់មនុស្សស្រីអស់មានថ្ងៃនិយាយទៅអត់មានសង្ឃឹមហ្មងចាបងចង់ឲ្យមនុស្សស្រីមានសង្ឃឹមអត់បងទិញតែខ្ញុំរួមភេទបានយូរហើយបងនឹងប្រើភាសាថាអូនអូនដល់នៅពេលអូនដល់ហើយចាំបងដល់ចាទិញតែខ្ញុំបងនឹងសួរគេចឹងមានតែប្រើឲ្យបងចាំការទៀត